អូនឯងធ្វើអីធ្វើទៅឲ្យតាពូបងសុបាយចិត្តយល់ទេព្រោះថ្ងៃនេះថ្ងៃខុកបំណត់របស់គាត់គាត់មានម៉ាយអត់មានប្រពន្ធចិត្ត2លានឆ្នាំហើយអើនិយាយត្រូវគេឲ្យខ្ញុំហ្មងនៅអូនឯងកំភៃរឿងលុយឲ្យតាធ្វើឲ្យពូបងសុបាយចិត្តដែរទៀតប្រហែលលានឡារបស់គាត់ឲ្យដែរចាំមកដាសុំទៀនយកលុយអូនឯងបើអូនឯងមានកំដរអូនឯងរត់តាមឪបងអនាគតអូនឯងភ្លឺស្វាយដូចពូនបែកចឹងមកប្រាប់ទៅហើយសួយអាចមានសម្ដាកបាដាសុំទៀនទៅឪបងទៀតឲ្យឲ្យអីអត់ត្រូវកែខ្ញុំអាចរត់នៅម្នាក់ឯងបានឡរ៉េរីអូនឯងធ្វើមិនក៏ដោយឲ្យតាពូបងសុបាយចិត្តអូខេណាចាអូនឯងពូអើយពូពូអូវ៉ៃបើបើអីគេរីឲ្យមើលតាអីអីវ៉ៃភ្នែកខ្វាក់ហ្នឹងរីករាយថ្ងៃកំណើតហាប់ពីបើស្ដេធូយូរែអូអាការីយើងមានកដោឲ្យអាយអូអឺអើយាយលីមែនមានតាពីនេះអីរីអាចាំគុកកំណត់អាយអេឲ្យផ្លេចមិនបានពូអាយជាអ្នកមានគុណណាកំបានពួកឯងចាបាទគ្រួសារខ្ញុំក្រមរស់សពថ្ងៃអឺអរគុណហើយច្រើនណាស់ដែលដឹងគុណអឺមើលអាបើកដោអញមើលតិចវ៉ាអញចង់ឃើញហ៎នេះលើកទី1ក្នុងឆាកជីវិតណាគេតែងកដោអូយគ្មានអីអស់ចាស់ទេអូប៉ុណ្ណឹងកាក់លុយទេអឺហើយចុះឲ្យបានលុយមកពីណាតែងកដោអូយតែខ្វះអីរឿងលុយអូអាលុយនឹងលុយយកលក់តែគេណាអូពេលធ្វើគុកកំដាត់ឲ្យឯងហើយយើងទៅដេកតាមចៅខ្នល់ទៅហេអាប៉កាយអាយកចាស់លក់បាត់ណាងាយចុះបើបើលក់ធ្វើបិចមានលុយតិចកដោងាយខុកកម្ដោតឲ្យអូអាយអូអាយមើលនេះកដោប្រពន្ធដាណីដល់មុខអូអាយកដោឆ្លាប់វិញធានាថាអូអាយពេញចិត្ត 100% វាតុកតាហើយអូមនុស្សសុតបងអើស្អាតអត់ហ่ะបើសម្រស់វិញហ่ะបើមកកាយាពិភពលោកក៏បដោដែរអើហើយចុះស្បែកសអត់ហ่ะអូបើនិយាយពីសាច់វិញសខ្ចីញញដូចចានប្រគុណចឹងម្ល៉េះចុះបងរៀបសួរពូបងទៀតហ្នឹងហើយបិចដែរអូប៉ណ្ដឹងអែវិញឈប់អញស្ទាបមើលសិនមើលដៃនោះណាដៃហ่ะអីយ៉ាអូយទុនអញគ្មានអីអរគុណបងអីរែអញមានតែជូនពរឲ្យអីទាំងពីរហ្នឹងអាមានបញ្ញាមោះមុតដោយគ្រូគណិតមានសម្រស់ស្អាតពិតដោយម៉ៃសគុណបើឲ្យសម្រស់ស្អាតនេះម៉ៃសគុណឲ្យខ្ញុំចង់បានហ៎ខ្ញុំសូមចិត្តដល់អាក្រក់ដោយសពថ្កាយវិញក៏បានតែអូឯងត្រូវចេះថែអូអានេះរបស់ល្អមិនគេរកបានទេណាខ្ញុំលក់ផ្ទះលក់អីអាលីងហើយដើម្បីក្តីសុខអូឯងអើពួកអីពីរហ្នឹងយល់ចិត្តអញណាគ្រប់កំណត់អញអាវាយទិញកាដូទិញនំខេកមក surprise អីទេជូនតែស្រីមួយមកអូខេវ៉ាវស្អាតម៉េះរៀងឲ្យក៏ត្រេតត្រិតដូចមន់ចែកប៉េះគូដូចខែពេញបរមីកប់ស្រីរីរីណែណែពូអ่ะមិនដែរប៉ុណ្ណឹងស្អាតទេយំតនីអូបើសម្រស់វិញស្អាតជាងគេទូទាំងពិភពលោកអូឲ្យមើលតាស្វាអ្វីចឹងអើយហានីស្អាតណាស់នេះបើសក់វិញយំប្រាប់បងឯងស្អាតដូចរឿអាស័យចឹងបើថាផ្លេចមុតប្រហែលយំរស្រីស្អាតមួយឲ្យអូឲ្យបារាយំបាច់រស់យំទៅបោកខ្លួនឲ្យងាប់ក្បាលដែរនេះយំប្រាប់ឲ្យអឺអញអរគុណដែរបានជូនកដោមហិមាថ្ងៃខួបកំណើតអូឲ្យរកកូនដែលបានល្អដូចយំទៀតសុខចិត្តលក់ទៀតដើម្បីស្រីអូឯងអូឲ្យបញ្ជឿឲ្យសាក់ស្ទាបមើលមើលសាច់ទុលាមើលឲ្យដូចសម្លៃហើយសាច់មុខវិញមកថៃដូចស្បែកគូអើអោយអស់ទៅឲ្យតបានពុនដឹងអូយអវ័យក៏ភ័យទៅខ្ញុំតាឲ្យឥឡូវឲ្យស្ដាប់សម្លៃទៀតអើស្រឡាញ់បាងហានីហានីទៀតអូយកបស្រីមានជាតិណែពូអារបស់ខ្ញុំរកឲ្យពូមិនចេះអន់ទេអើអញដឹងអប់អប់អូជួយជួយពូឲ្យពូឯងទៅពីមានអាយុវណ្ណៈសុខៈពលៈក៏បីឃ្លៀងឃ្លាតឡើយអញតែប៉ុណ្ណេះរស់បាន50ឆ្នាំទៀតមើលមើលអញរកលុយឲ្យលុយធីបឲ្យណែពូខ្ញុំចិត្តបានណាស់នៅមួយគាត់ទៅមិនខុសទេខ្ញុំប្រាប់អត់ទេយកមក10000ដុល្លារចែកគ្នាចាយឲ្យបើឲ្យបើអឺអណៃឃើញលុយហ៎មិនមែនក្រទេណាពូបងអ្នកមានមហាសេដ្ឋីហេប្រពធ្វើប្រពន្ធអូវបងទៅកាឲ្យបាត់ដល់សុំទៀតពីអ្នកគាត់ជាយោសบายចរេសบายចរេពូនោះហ្នឹងអ្ហ៎ពូឯងអញឡើងទៅបើកដោសិនអឺអរគុណច្រើនណាស់ពីរនាក់ដែលឲ្យកដោអាថ្ងៃខុកកំដៅដល់មានន័យរីរេថ្ងៃកំដៅជូតពោអាយុវែងអូចាំឆ្នាំក្រោយពួកខ្ញុំជាក់លុយគ្នារំ8ដប់ឲ្យពួកឯងមួយទៀត Happy birthday to you Happy birthday to you រីករាយថ្ងៃបុណ្យសពដើម្បីទទួលបានរាល់វីដេអូថ្មីៗហើយមុនគេសូមអ្នកទាំងអស់គ្នាចុច like page បន្ទាប់មកសូមចុច piece following រួចជ្រើសរើសយកពាក្យថា see first រាល់វីដេអូរបស់ខ្ញុំនឹងស្ទុះចូលទៅក្នុងទូរស័ព្ទដៃរបស់បងប្អូនមុនគេសូមអរគុណសូមជម្រាបសួរចា៎